นั่งนักรอมลุยฉันจังหรือเหมือนจังช่องกระทัดฉันกรุบกรองให้ประชิดนั่งปัดสบิร้อยฉันกรุบกรองให้ฉันกรุบกรองประชิดนั่งไปได้ฉันกรุบกรองประชิดนั่งเวียดนามเธอไหมเวียดนามบารอมพี่โปรประชิดนั่งโจลพนมเปญบานยังเลื่อนเหนียวเวียจ่อแม่เนี้ยคือเหนียวเวียกองตัวอาโจลดอลพนมเปญบานยังเลื่อนให้ประชิดนั่งบางยังเมื่อพูดมาสักประชิดเจ้านะประชิดนั่งปีสมดขัดไก่เราหดดอลตุนเล่ไม่กงกรามในขนมดำบอลสกสักกันดาเลยขัดกันดาบางยังเมื่ออันที่พูดมาสักนั่งตามดอลประชิดนั่งตื้อประเทศเวียดนามก็เหมือนไงปีขณีนุตีอ่านนั่งได้ได้ทัวร์เวียดนามกันแต่ปลุยมวยเตียนแมนออดเพราะสั้นบาประจิตนั่งสร้างลอยขมายลอยขมายสมัติเพียบขมายอย่างเฮานะก็กัดบรรท้อยเพียบตามตังนังมวยได้เมียนในท่าเวียดนามอาจเมื่อเคยท่าเวียกร้อนใต้เจียก้าสร้างประจิตดำใบพอลประยายนี่เวียจ้อเป็นนิจกรรมอันตรายเช็ดดักตุ่มในยังไงเนี่ยเวียมันปะป้อนหรือก็มันเชี่ยนตัดดอลปัญหาอาสามติดสกนี่เวียจ้อจมบังหรือก็นี่เวียจ้อกองตัวไอปีปฏิจันหรือปีได้นาทีได้ได้รองการกุมเรียมกุมให้ตัดดอลดับบอสนั่นนะหรือตัดดอลประเทศนี้เนี่ยในจุดวิ่งนั่งปนใต้ประกาศนาประจิตนั่งยกลุยฉันคือท่าเวียดนามกันท่าหยาบหายสมโตเวียดนามกันแต่บารมกันท่าเวียดนามบารมยังส่วนเจ้าเวียดนามบารมฉันนะเวียดนามบารมฉันแม่นปนใต้นั่นเลยตึกได้ขมายตาเวียดนามออกหลอกอย่างเด็กเวียดนามออกหลอกตามรุ่นนั้นกันในครั้งอ่ะเคยยังเนี่ยยืงเตารองครัวมุกปีครัวที่มวยประชิดสร้างโดยลุยจันจ้องเอาจันตัววิ่งเงยเขียมสู้แต่จ้องเอาจันตัววิ่งเงยอัดเงยเท่ไหมเนี่ยทีปีครัวมุกมวยเตี้ยคือเวียดนามการแต่ออกล็อกไทม์เตียนจังให้บางจีเขียมเลิกขังน้ำเขียมบัญชีมาดองเตี้ยท่าเขียมควบคุมเอาสร้างประชิดน้องการในขมายทเวดอยสมัติเพียบระบักขมายลุยขมายกุมโยประกุมยกลุยเช่นมาสร้างประจิตดำใบพอลประย้อยเศรษฐกิจเปลี่ยนในกิจกรรมระบบขมายกิจพอดปีอาณาในกลุ่มในเนียเวียจอเป็นในกิจกรรมอันตรายชีตระบบเวียดนามกำรงประจิตฟูนอนนี่มาตามการอ้างระบบโลกส่วนจันทร์รัฐมนตรีอัตยตารัฐมนตรีกระทรวงสาธารณการดักจิจูนั้นกฎบานเลือกลางทางกำรงนี่เปิงไปเตียงสร้างตะเลือกำใจตะเลือลุยระบบจันทร์ហើយដូច្នេះមានដូច្នេះគម្រោងប្រជីកនេះវានឹងចាប់ដើមជីកប្រជីកតកែវនៃទន្លេមេគង្គពីប្រជីកតកែវនៃទន្លេមេគង្គឆ្លងកាត់ប្រជីកតាឯកនៃទន្លេបាសាក់រួចចូលទៅតាមព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តហូរដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តកណ្ដាលតាកែវកពតនិងកែបដែលមានប្រជាជនប្រមាណ1កណ្ដោសញ្ញា6លាននាក់រស់នៅអមសងខាងផ្លូវទឹកនេះដូច្នេះតើប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយប្រជីកនេះអាចនឹងទទួលបាននូវអត្ថប្រយោជន៍ឬបាត់បង់នូវអត្ថប្រយោជន៍កម្រិតណាដែរទៅលោកកឹមសុខបាទយើងផ្អែកទៅលើប្រជាពលរដ្ឋវិញប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយប្រជីកដែលខ្ញុំបញ្ជាក់ខាងដើមប្រសិនបើប្រជិជនេះជាប្រជិជនដែលសង់ដោយខ្មែរគ្រប់គ្រងដោយខ្មែរច្បាស់លាស់ឯករាជ្យពិតប្រាកដបម្រើផលប្រយោជន៍ខ្មែរខ្មែរចំណេញជនណាស់ខ្មែរចំណេញជនណាស់លោកតាំងសារដាបាទឧទាហរណ៍ខ្មែរយើងដឹកទំនិញពីភ្នំពេញទៅវិស័យនាវាចរសមុទ្ររបស់ខ្មែរនាវាចរដឹកទំនិញសមុទ្រអន្តរជាតិរបស់ខ្មែរយ៉ាងតិចយើងគិតមើលប្រមាណ 70% នៃកម្លាំងសេដ្ឋកិច្ចរបស់ខ្មែរទៅហើយដូច្នេះប្រសិនបើយើងសាងសង់ដោយខ្លួនយើងហើយយើងគ្រប់គ្រងដោយខ្លួនយើងយើងប្រមូលផលដោយខ្លួនយើងគឺច្បាស់ជាបានផលប្រយោជន៍ខ្មែរច្រើនណាស់ពីព្រោះយើងគិតផុតពីការអុកឡុករបស់វៀតណាមឬក៏អាណានិគម
nay ni vi cho bên đây chỉ cam ăn trả chiết robot Việt Nam để thua tại thứ ba dương cái lòng mà còn tai ba nhà hai bên nơi trồng thả bây chiết nứng cứ yộc lui chân một sang sòng ba nhà hai bên nơi trồng nắng á yộc lui chân một sang sòng mình men trong toa từ nứng lui chân nè hay thả lớn ba mình vô lui chân từ vô lui Việt Nam ấy vô lui Việt Nam có mình ai vô bàn tới vì bố hà năng vì bác bó tất đó bà nhà hà khám ai thằng ai cơ vì bác bó tất đó ạ thật bà tay phiếp chia tiền mẹ trăm tài rương tùm nấy nhé bánh đại trái tùm nâng xùm nụ lục tăng xa ra đà bà xân bà dương sang xong đời khuôn dương cử bàn phá bà giáo để xông này dây ông bánh mình ông bì nì vì cho hơi bà chưa bó rốt nà tam đoàn bà chiếc những cử bàn phá bà giáo phá bà giáo dàng nào bà ca na dương viên bà chiếc ở bà dương bị chia bộ luật prai prechik những đòi xỉa rẫy không cả phơ chỉ ra cho tam pleu tức quát có ác đất tùm nên quát bán giang sùa quát có ác lụa tùm nên nhiều bạc quát phá lật tập phá cả sẽ cam cả sẽ u sa cam nhiều bạc quát và sân bà luật tha bị bao giờ chết trục đạn á cứ chùm nên đó quát sầm bám nè vì bố dương ắt treo băng bẩn dương ắt treo quan năng nè anh thôi bạc dương này mình chăng vì bố prechik nhiều bạc dương và sân bà dương sang sang đòi khuôn ai vẫn ta ba nhà hai bên đâu trong thà yok lui chân mao đôi chìa bờ liên yon ho nơi khai xiêm riệp lui chân sang sang tì bờ phát chân cực cong hai nẹt rót cong bay nẹt rót tạ xì nong kì mà ơi được đặc hiệu phong khơi nhé khơi bắp bò là cái mày ấy áp lực chính nong còn chẳng đẻ cá ná yok lui chân một sang sáng khi mình toàn son đi than tí bận tại khi mình cứ tha chân cực cong này chân cực cong ក្នុងការប្រមូលពន្ធក្នុងការយកពន្ធក្នុងការពិនិត្យមើលចរាចរណ៍លើប្រជាជាតិហ្នឹងហើយផលប្រយោជន៍សេដ្ឋកិច្ចរបស់កម្ពុជាលើប្រជាជាតិហ្នឹងអាចនឹងធ្លាក់ទៅលើចិនភាគច្រើនលើសលុបពីព្រោះចិនជាអ្នកគ្រប់គ្រងខ្ញុំមើលទៅចិនគ្រប់គ្រងណាហ្នឹងមួយចំណុចទី2នៅពេលដែលមានបញ្ហាធំបញ្ហាធំតាក់ទងទៅនឹង រឿងអសន្តិសុខអីប្រជាជាតិនឹងខ្លាយទៅជាយុទ្ធសាស្ត្រនៃការចរាចរណ៍កប៉ាល់យោធាទៅទៀតនៅពេលដែលប្រជាជាតិនឹងសងបានធម្មតាចិននឹងបង្ហូរទំនិញរបស់ខ្លួនចូលប្រទេសកម្ពុជាតាមប្រជាជាតិនឹងយ៉ាងងាយមែនទេងាយហើយមានឥទ្ធិពលទៅដល់ប្រទេសអាស៊ានដទៃទៀតតាមកម្ពុជាទៅទៀតប្រជាជាតិនឹង អញ្ចឹងទំនិញរបស់ចិនចូលកម្ពុជាវាកាន់តែងាយជាងមុនតាមប្រជាជាតិនឹងឆាប់ជាងមុនចូលមកដល់ភ្នំពេញដូច្នេះធ្វើឲ្យទីផ្សាររបស់វៀតណាមនៅប្រទេសកម្ពុជាត្រូវខកខានខ្លះហើយត្រូវប្រកួតជាមួយទំនិញរបស់ចិនខ្លះហើយដូច្នេះវៀតណាមក៏ខូចផលប្រយោជន៍នឹងច្រើនណាស់ដែរអានឹងគឺជាការខូចផលប្រយោជន៍របស់វៀតណាមអញ្ចឹងហើយបានជាខ្ញុំមើលឃើញថាមូលហេតុដែល លោកហ៊ុនម៉ាណែតអាចសង់ប្រជាជាតិនេះបានណាដោយយកលុយចិនណាគឺលោកហ៊ុនម៉ាណែតហ្នឹងលួងលោកវៀតណាមដោយវិធីផ្សេងៗដោយដូចខ្ញុំនិយាយខាងដើមរឿងតកតងទៅនឹងព្រំដែនបន្ទាត់ព្រំដែនរឿងអន្តោប្រវេសន៍រឿងអភិវឌ្ឍសេដ្ឋកិច្ចនៅតំបន់ត្រីកោនរឿងគ្រប់គ្រងសេដ្ឋកិច្ចខ្មែរលើវិស័យមួយចំនួនពីព្រោះឥឡូវវៀតណាមគ្រប់គ្រងវិស័យមួយចំនួនទៅស្ទើរតែអស់ទៅហើយដូចជាកោស៊ូស្ទើរតែ វៀតណាមគ្រប់គ្រងវិស័យមួយចំនួនទាំងស្ទើរតែអស់ទៅហើយស្វ័យចន្ទទីដំឡូងមីស្អីស្អីហ្នឹងគឺថាវៀតណាមគ្រប់គ្រងនៅក្នុងទីផ្សារនៃប្រទេសកម្ពុជាបាទប៉ុន្តែលោកកឹមសុខលោកដឹងស្រាប់ហើយថាសពថ្ងៃនេះមានការលើកឡើងអំពីការវត្តមានរបស់កងទ័ពចិននៅក្នុងឯសមុទ្ររៀមហើយដូច្នេះនៅពេលដែល ការជីកប្រេតនេះគឺថាជាការជីកប្រេតដែលជាជំនួយរបស់ចិនថែមទៅទៀតទៅលើបញ្ហាក៏ការគ្រប់គ្រងទៅលើទន្លេមេគង្គដូច្នេះថាតើគម្រោងនេះវាអាចតបភ្ជាប់គ្នារវាងវត្តមានរបស់កងទ័ពចិននៅឯសមុទ្ររៀមហើយនិងកងទ័ពចិនដែលអាចនឹងមានវត្តមាននៅក្នុងឯទៅលើតំបន់ទន្លេមេគង្គនឹងដែរទេបាទសមុទ្រនោះມັນជាឆ្ងាយពីគ្នាទេមែនទេ បាទសមុទ្រកម្ពុជាដូចគ្នាដូច្នេះវាច្បាស់ជាពាក់ព័ន្ធគ្នាហើយកាលណាមានបញ្ហាតាក់ទងទៅនឹងអសន្តិសុខនៅក្នុងតំបន់មិនចឹងបាទ
trong nâng hai để xem để gì thá nơi pe để prey chi những xong bán có bàn tay xong nơi không tức lôi giờ bỏ chân vì chỉ ca pro cút khné rồi viên chân đang Việt Nam nơi lớn tức đây Campuchia tham đó cứ chỉ ca pro cút khné nè lục tăng sao đã pro cút cứ vi sai tầng oh nơi Việt Nam hai nâng chân nơi lớn tức đây Campuchia tham ai mà ai pro cút bán thế tham ai miền ấy tự pro cút ở lâu nè vì sai cả sự cam dương nơi on thoi nơi lại pro cút chỉ mới Việt Nam ấy bất cứ chân bán này ắt bàn thì cả xe ô sa cam ra bao dương mình đang thấy ai thấy ở lâu nên xong bay ta dương chừng chăm sát dương phò lật chầm nay sát mình bán cục quan phong dương phò lật chầm nay sát bán bà hai mà phải phía rồi nâng bạch sập phía rồi tiên nòm chôl bì Việt Nam nâng nòm chôl bì chân nâng cười nhé anh nâng dây trong tay cả xe ô sa cam phong bạch như vậy tự đo ô sa cam thôn mặt xung thôn thương ngôn ấy đấy mặt xung đang đang miên say phong mẹ đấy đôi khi nó giờ miên ấy bật cuộn bật chèn thì việt tấu chia ca bỏ cuộn bật chèn kia nấu lứa thực đây khăm ai nấy bật giao cho đầu bò Việt Nam nâng bật giao cho đầu bò chân tiếng lơ vì say sẽ đi cách biên này chạy cam miên này thà chân bằng hồ tùm lên màu tạm bật chèn nâng Việt Nam bằng hồ tùm lên màu tạm rụng đáy tạm từ lê mê cúng cáo làm bấy chỗ được đây không ai chặt nhóc và cuột kia nay tụm nên chân nâng tụm nên Việt Nam nữa lớn được đây này prote Campuchia tại mà đòn hay dướng bộ luật không ai cứ chỉ nhận rong cua đòi sẽ được cách mình đi chăm rán vì prote tại tụm nên như bà kê hồ chốt ở rong cua đòi tụm nên luôn vì an miên quân được hiếp vì prote tụm nên như bà Việt Nam cùng thả lái nuông từ sọc máy xong bây giờ nuông từ Chụp Quân nuông từ Amrit nuông từ Europe có rõ khơi ông pi cả đã xa rồi chết ham khoát này mình chăng xa rồi thiệt tôi đã xa rồi thiệt cứ gọi đã thiệt ham khoát là bắt bỏ được sọc cái này cho tôi rõ tận đó khăm ai đã ở miền ca trụ pin đất ấy tăng o hay rõ xì khúc khẩn tiền nè hả nắng ấy cứ bắt bỏ phải dạy khăm ai mẹ tên anh đang rương xe tới cách bên này chạy cảm mũi tiết rương phung mà sao เรื่องภูมิศาสตร์คือทุกคนโทรมาแต่ไหนตัวใส่ตัวสากานะซ่องประจีนหนึ่งนกกรอมลุยฉันจ้องเรื่องเหมือนจ้องช่องกระทัดฉันกรุบกรองง่ายประจีนหนึ่งปัสสาวะฉันกรุบกรองง่ายฉันกรุบกรองประจีนหนึ่งไปได้ฉันกรุบกรองประจีนหนึ่งเวียดนามเธอไหมเวียดนามบารอมพี่โปรประจีนหนึ่งโจลพนมเปญบานยางเลื่อนเหนียวเวียจ้อแม่เนี้ยคือนิวเวกองทัพอาโจดอลพนมเปญบานอย่างเลื่อนหายไปจีกหนึ่งบางยังเมื่อพูดมาสักไปจีกเนี่ยนะไปจีกหนึ่งปีสมดขัดไก่เราหดตัดดอลตินเล่เมกองกร้อมนักนองดับบอลสกสักันดาเลยขัดกันดาบางยังเมื่ออันที่พูดมาสักนั้นตามดอลไปจีกหนึ่งตื่นประเทศเวียดนามคือมันไงปีเขียนนู่นตีอ่านนั่งได้แต่ทัวร์เวียดนามกันแต่ปลุยมวยเตียนแมนอ่อนเพราะส่วนบาปไรจริงนั่งสร้างลอยขมายลอยขมายสมัติเพียบขมายอย่างเฮานะก็กัดมันท้อยเพียบตามตั้งนังมวยได้เมียนในท่าเวียดนามอาจเมื่อเคยท่าเวียกรอนใจเชี่ยก้าสร้างไรจริงดำใบพอลประยอยนี่เวียจ้อเป็นนิจกรรมอันตรายเช็ดดักตุ่มในยังไงเนี่ยเวียมันปะป้อนหรือก็มันเชี่ยตัดดอปัญหาอาสันติสกนีเวียจอจำบังหรือก็นีเวียจอกองตัวไอปีปฏิจันหรือปีปฏินาทีได้ได้รองกากรมเรียมกรมให้แต่เราดำบอสนั่นนะหรือแต่เราปฏินี้เนี่ยเราจงวิ่งนั่งปั้นไตปากกาณาประจิตนั่งยกลุยจันคือท่าเวียดนามกันแต่หยาบหายสมโตเวียดนามกันแต่บารมกาณาเวียดนามบารมยังส่วนที่เจ้าเวียดนามบารมจันนะเวียดนามบารมจันเม้นปั้นไตนั่นเลยตึกใดขมายตาเวียดนามออกหลอกอย่างเด็ดเวียดนามออกลงตามปรุงด้านการในคลังอ่ะเคยยังเนี่ยยืงตรรองครัวมุกปีครัวตีมวยประชิดสร้างโดยลุยจันจังเอาจันตัววิ่งเงี้ยเขียมสู้แต่จังเอาจันตัววิ่งเงี้ยอัดเงี้ยถ้าเห็นไหมเนี่ยตีปีครัวมุกมวยเตี้ยคือเวียดนามการแต่ออกลงไทม์เตียนจังให้บ้านจีเขียมเลิกขังด้ามขียมเป็นเจ้ามาดองเตี้ยท่าคือความต่อไอ้สังเปรย์จิกน้องการในขมายทัวดาวิสมัตต์เพียบระบักขมายลุยขมายกุมโยเปรย์กุมโยลุยเช่นมาสังเปรย์จิกดำใบพอลประย้อยเศรษฐกิจเปลี่ยนในจักรกรรมระบักขมายกิจพอดปี
អាណានិគមផ្នែកនាវាចរពាណិជ្ជកម្មអន្តរជាតិរបស់វៀតណាមឃើញទេប៉ុន្តែកាលណាសង់ដោយយកលុយចិនគឺមានបញ្ហាស្មុគស្មាញខ្លាំងណាស់ហើយវានឹងប្រែប្រួលនយោបាយតែបើសង់លុយដោយលុយខ្មែរបានខ្មែរមានលុយណាសង់ទៅលោកគឹមសុខលោកហ៊ុនសែនលោកហ៊ុនម៉ាណែតធ្លាប់អួតហើយតាលោកតាំងសារដាជាអ្នកព័ត៌មានចាត់ទុកថាជើងចាស់យូរឆ្នាំហើយអាយុមិនបានខ្ញុំមិនដឹងទេអាយុមិនច្រើនទេប៉ុន្តែក្នុងវិស័យព័ត៌មានជើងយូរហើយមែនទេហើយលោកតាំងសារដាក៏ធ្លាប់ដឹងហើយថាលោកហ៊ុនសែនកាន់អំណាចតាំងពីឆ្នាំណាមកបាទហើយសង់ព្រៃជីកហ្នឹងសង់យកមកលុយមែនទែនមិនអស់លើសពី2000លានដុល្លារទេសង់យកមកលុយมันអស់លើសពី2000លានដុល្លារទេគឺមកស្អាតហ្មងបំរើផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្មែរហើយប្រមាណ2000លានដុល្លារនេះខ្មែរយើងរក1000លានដុល្លារមិនបានទេចុះក្រែងក្រុមហ៊ុនសានក្រុមហ៊ុនមិនដែរថាសេដ្ឋកិច្ចរីចម្រើនណាស់ហេរកបានអី1000លានដុល្លារកាលណាយើងមាន1000លានដុល្លារណាយើងទៅខ្ចីគេ1000លានដុល្លារទៀតខ្ញុំគិតថាខ្ចីគេបានខ្ញុំគិតថាខ្ចីគេបានខ្ចីជប៉ុនខ្លះខ្ចីអាមេរិកខ្លះខ្ចីអឺរ៉ុបខ្លះខ្ចី ADB ខ្លះខ្ចី World Bank ខ្លះគេឲ្យតែមកកន្លែងខ្ទង់តែ100លានទៅ200លានដុល្លារហ្នឹងយើងគ្រប់បាត់ទៅហើយប៉ុន្តែមកខ្ចីប្រទេសទាំងអស់នោះវាជាកម្ចីភ្ជាប់នៅលក្ខខណ្ឌដូច្នេះពិបាកក្នុងការខ្ចីដែលគេតម្រូវឲ្យដូចថាត្រូវដោះស្រាយបញ្ហានយោបាយជាប់គាំងបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាជាតិតៃអីជាដើមដូច្នេះថាតើបានកម្ចីនេះពីប្រទេសជប៉ុនពីប្រទេសលោកសេរីហ្នឹងយ៉ាងម៉េចនឹងកើតមានតែប្រទេសចិនហ្នឹងហើយមិនចឹងឯងលោកកឹមសុខអាហ្នឹងហើយជាការឆ្លងបញ្ចាំងថាការធ្វើប្រជាជាតិហ្នឹងដោយមិនប្រឹងរកលុយទៅធ្វើដោយខ្លួនឯងដោយមិនខ្ចីពីស្ថាប័នហិរញ្ញវត្ថុតែប្រជាពលរដ្ឋខ្មែរទុកចិត្តគឺជាការសង់ប្រជាជាតិក្នុងយុទ្ធសាស្ត្រនយោបាយការពារអំណាចមិនមែនសង់ប្រជាជាតិក្នុងយុទ្ធសាស្ត្រទាញយកផលប្រយោជន៍នាវាចរពាណិជ្ជកម្មអន្តរជាតិរបស់ខ្មែរទេអត់ទេពីព្រោះអីពីព្រោះយកលុយចិនខ្ញុំបញ្ជាក់ហើយចិនគ្រប់គ្រងដូច្នេះខ្មែរគ្មានឥទ្ធិពលនឹងបញ្ជាចិនឡើយនៅពេលលុយនោះជាលុយរបស់ចិនឃើញទេម្ល៉េះហើយដើម្បីសង់ប្រជាជាតិនឹងឲ្យខ្លាយទៅជាប្រជាជាតិមានប្រយោជន៍របស់ខ្មែរត្រូវហើយកែខ្លួនមកកែខ្លួនខ្លះទៅកែខ្លួនឲ្យមានក្របខ័ណ្ឌប្រជាធិបតេយ្យខ្លះសម្របសម្រួលខ្លះទៅដើម្បីអាចខ្ចីលុយពីអាមេរិកពីអឺរ៉ុបពីជប៉ុនពី ADB ពី World Bank អីនៅក្នុងការសាងសង់ប្រជាជាតិហ្នឹងប្រសិនបើមិនធ្វើបែបហ្នឹងទេយុទ្ធសាស្ត្រនៃការសាងសង់ប្រជាជាតិមិនមែនក្នុងគោលដៅផលប្រយោជន៍ពាណិជ្ជកម្មអន្តរជាតិផ្នែកនីវិចររបស់ខ្មែរទេគឺក្នុងគោលដៅអូបន្លាយពេលវេលាសង់ប្រជាជាតិហ្នឹងយកលុយចិនតាំងពីរៀបគម្រោងមកម្លេះគឺយកលុយចិនតាមវិធីបង្កើនចំណាយពុករលួយឲ្យខ្មែរជំពាក់ចិនថែមទៀតមែនទេពុករលួយយកលុយកំភ្លេចណាវៀតណាមធ្វើជាប្រឆាំងចិនវៀតណាមទៅតាក់ទងអាមេរិកអែបអាមេរិកមិនមែនវៀតណាមខ្លាចសង្គ្រាមនោះទេមែនទេវៀតណាមត្រៀមខ្លួនរួចជាស្រេចទៅហើយឃើញវៀតណាមកំពុងតែអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនសន្សំលុយហ៎ឃើញវៀតណាមកំពុងតែអភិវឌ្ឍបច្ចេកទេសរបស់ខ្លួនណាបច្ចេកវិទ្យារបស់ខ្លួនណាឃើញវៀតណាមកំពុងតែទិញសភាវុធទំនើបចូលស្រុកវៀតណាមឯងវៀតណាមត្រៀមខ្លួននឹងធ្វើសង្គ្រាមហើយវៀតណាមខុសពីប្រទេសនានានៅក្នុងតំបន់អាស៊ានទាំងអស់ខុសពីថៃខុសពីម៉ាឡេស៊ីខុសពីឥណ្ឌូនេស៊ីខុសពីហ្វីលីពីនប្រទេសទាំងអស់ហ្នឹងខ្លាចការប្រឈមនឹងធ្វើសង្គ្រាមមិនចង់ជួបសង្គ្រាមទេប៉ុន្តែវៀតណាមបើមានសង្គ្រាមវៀតណាមសុបាយវៀតណាមក្នុងស្ថានភាពសន្តិភាពតំបន់ក៏វៀតណាមសុបាយតាក់ទាញអាមេរិកតាក់ទាញប្រទេសនានាដើម្បីផលប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែប្រសិនបើធ្លាក់ចូលទៅក្នុងសង្គ្រាមក៏វៀតណាមមិនកាត់ទុកដែរខ្ញុំសំទោសដូរពាក្យសុបាយចោលចុះណាពីព្រោះសង្គ្រាមគ្មានណាសុបាយប៉ុន្តែក៏វៀតណាមមិនកាត់ទុកដែរត្រង់ណាកុំភ្លេចណាវៀតណាមនឹងប្រើលេសមួយថាកម្ពុជារបស់យើងមិនគោរពរដ្ឋធម្មនុញ្ញខ្លួនឯងមិនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលវៀតណាមគេហត្ថលេខីដែរណាមែនទេវៀតណាមគេប្រើលេសហ្នឹងនៅពេលដែលមានសង្គ្រាមឧទាហរណ៍សង្គ្រាមនៅសមុទ្រចិនខាងត្បូងថាកម្ពុជានេះ
มันกรุบกันพร้อมเรียงสันติภาพตีกรงปารีได้เวียดนามกันเชียร์ฮัตเทลิกใครได้เนาะให้เอากองตัวฉันโจลกัมพูชีหรือมวยนักอนานิกุมระบบฉันหรือกัมพูชีได้โคปีคลัมซากันพร้อมเรียงสันติภาพตีกรงปารีอ่ะจังเวียดนามกันทำไงเนี่ยกันปลาเละปลากองตัวระบบเกี้ยโจลตึกได้กัมพูชีแต่บ้านโดยแต่ยังยี่สมทุกโดยแต่กีทลอปลาหรือใบทารุมดอกกัมพูชีกาปีปมเปิลแม่กระดามมาปอนปมบัวโดยเช็ดสับปมบัวจังนะปลาไหลกับกัมพูชีได้กำลังไปแต่ไม่รอลูกกำศสับไทยนี่เพลย์ระเบือนเลื่อนพนมปิงแต่แค่เปอร์เซ็นต์นุก็ประกอบด้วยจันเบลียนยนฮอทำไมแคทซิมเรียบก็ประกอบด้วยจันกรุ๊ปครองฮาสปรามชนำคณะประชิดฟูนอนนี่บ่าวยังปิดเพี้ยซาคณีประมาณประหารจิตจิตมาเมาเมื่อในนั้นคือท่าอาจนึกประกอบด้วยจันขนมกากรุ๊ปครองที่โดยฉะนั้นบ่าวจันกรุ๊ปครองเหมือนทัตตากัมพูชีเวียดิธาอาจจำนั่งไอ้คลาได้เต้ปีทีมวยปีวิสัยเศรษฐกิจทีปีปีผู้มาสร้างนโยบายตาอาจจำนั่งไอ้คลาได้เต้สำหรับพอลจำนั่งเป็นชมอุติหอมมวยเป็ดได้บ้าบังโกลจมวยเวียดนามเอาเวียดนามจิงลุยฝึกบังโกลเอาเวียดนามตัวบ้าสู้จำเนียไอ้ดอกขมายอัดเมียนจำเนียไอ้ดอกขมายเต้บอกโกนุ่นเอากล้ามหลบบันในกาจังทเวใบหน้าเราบอกเวียดนามเกาะบางเข็มใหญ่แต่ปันดังตะจ่อเมนเนี่ยแต่ไปสังไปจีเอาเจ็ดสังยกลุยไปเจ็ดมาลูกตั้งสาระเลิกอมบันมิงทาอัดเมียนแหละคันไอ้เต้กลมชงอลระบบได้อดมินเละคันชีจมหอระบบนั้นกันแต่กรุธนักบำพอดปีพุทธคมินานาเอาลุยยืงหมอบป้อนปรำปีรอยเลียนดอลลาร์ได้เหมือนมินเละคันอะไรตุ้งตีปีอดมินตีให้เอาไว้ตัวชีเละคันเละคันคือแกกรุกรองนั่งให้ให้เดาเป็ดแต่แกกรุกรองยืงสัวถ่านเอาบันไดประชิดนั่งไงแกเถื่อไอได้เด็กชมอุดีหอเรื่องบ่บังโกลปรุงได้เอาเวียดนามบ่จังตาเวียดนามได้ในขนมบังโกลปรุงได้นั่งสำหรับตามร้านขมายให้เจ้าบ่สั่งประจิตนั่งเอาจันจีเนี่ยสั่งเฮทาราชนาสมปอนตามประจิตนั่งคือจันเตรียมเรียบตั้งอ้อจันจันกรุกรองตั้งอ้อเลือกป้ายหาสันติศักดิ์ขยมมันในเย่ตูเตียงประเทศได้ขยมในเย่ตามบันไดประจิตยังสันติจ่อเห็นไหมประเทศจังหวัดนี้สันติศักดิ์เกียรขมายตามบันไดประจิตแม่นนักกล้ามได้ขมายสันติสกิจขมายตามบันไดพรมแดนบังโกลสายพรมแดนแม่นักนกได้ขมายหาหนังวิเกียขณียังเกิดมือพระสัตว์บาเมียนปัญหาไอ้ขมายยังเมียนกำลังไอ้นะตุบบ้านตุบบ้านเต้ตุบเศรษฐกิจเกย์ก็มันบ้านหายตุบกำลังในการประชมขณีเราเวียงเวียดนามนั่งจันทร์เราเลยตึกได้ขมายก็มันบ้านได้ให้วิธีประชมขณีจันทร์เวียดนามนี่ฉลาดนะเกย์มันประชมโดยการไว้อาวุธบันขณีเพลียมเต้ไปชมในเรื่องไอ้เวียดนามออกลบเสาพลาวเสงฉันออกลบพลาวเสงอุดรธาเวียดนามออกลบพลาวตามระยะน้อมตุ้มนิ่งโคชบับโจลประเทศกัมพูชีน้อมสัจจุกตะเกาะน้อมสัจตะเกาะน้อมมันลายโคชบับยังแบบบะตุ้มสกัดให้ออกลบสมัติตะเกงน้อมตามปรุงด้านทั่วไอ้เหมือนบ้านหรือก็เหมือนออกลบได้ประมาณกี่แต่มาลองให้ดับไปฉันวิ่งออกลบนักน้องประเทศกัมพูชีตามระยะในการทัวร์การเงินมือจุ่มนวลดำไปตุบโตในการออกหลอกเวียดนามไว้โดยเชี่ยมีการช่วยโดมนุแปะปอนตั้งปัญหาเครื่องเงินโดยเช่นเวียดเต้าจีการประกวดคณีแก่ท่ายกอาวุธได้บ่พลางชีดขมายนั่งเราเวียงจันทร์เวียดนามเราเลยตึกใดขมายได้ประกวดคณีดำไปเตี้ยยกประยอยปีตึกใดปฏิกรรมปุจิเขาเนี่ยอันนั้นยังเหมือนตัวในเย่ตัวกาพลองดักคณีเรื่องปัญหาสันติสุขในขนมดมบอลไอพ้องมันเช่นอันนั้นให้แต่ถ้ายึงอันเมียนบานประยาวไอจันตีจีบิไซไปเชื่อประวัติข้าบานพอลประยาวเต้การนาสั่งประชิดดึงได้ปลาลุยระบบเนี่ยนามาเนี่ยลุยระบบบอร์เต้บอร์เต้แบบอันนั้นดีกุ้มนั่นเหมือนบอร์เต้แบบแต่ยังตุกใช้เกสมาหมดสมาหมดใช้เกขนมเนียมชีจุ่มนุ้ยกับใช้ไอchi cầm chay chùm nuôi Obama tha được chay ADB được chay World Bank à nó chay cái đấy bạn ta cầm chay bài chùm nuôi bên đây chỉ cảm mày nhé cầm chay bài chùm nuôi ạ thì vợ cái ớt rút cuốn nâng
บูรณาเพียบตึกได้กับประเทศกัมพูชียืงเกอลุกลวนนั่งอัฐปไตยเพียบกัมพูชีเราบ่อยยืงเกอกรอนแต่เอาลุยยืงใช้หายยืงกรอนแต่ซองตะเกวิ้งตามตำนาเราเบียบใช้ลุยยืงแค่นี้ปไตยกายลุยเช่นนี้มันจะใช้การใช้ลุยเทวีเชียบเราเบียบยกลุยมาดะอันนั้นก้มเลยตึกได้ในประเทศกัมพูชีขี้มวยทอมวยท่าเนื้อเพชรฉันดะลุยกันแต่ฉันลุยฉันโฮโจขนมประเทศกัมพูชีเนื้อเพชรนั้นเอาไว้เอาไว้คือฉันจะเนี่ยบ่งบอกต่างๆตรองดังหายแต่เขามีการปรุยบารมปรุยบารมทาเอาไว้ได้ยังมือเคยทาเวสรูแล้วนะทาอัดแหลกคันไอเตบานจุ่มนุ่ยนึงเมาสังเปรย์จีอัดแหลกคันไอปนตาแหลกคันเอาไปกลางนั่งจีรังเอาไว้แหลกคันเอาไปกลางนั่งคือการกรุบกรองเปรย์จีกรุบกรองแบบน่ะแล้วกรุบกรองแบบน่ะเขามีหน้าดังฉบับที่ปนแต่เนื้อเป็ดเลยสังเพรจีนยังหายยังดังไงโดยแต่สังปลีนยนห์ห์เนื้อขาดซีเรียบจังเป็ดสังหายดังไงเนี่ยฉันกรุ๊กกรุ๊กตั้งอ๋อหายปัญหาในประเทศกัมพูชีเพรจีฉันกรุ๊กกรุ๊กปลีนยนห์ห์มือจุ่มนวลฉันกรุ๊กกรุ๊กอุตหะปลีนยนห์ห์เนื้อซีเรียบเนื้อกระดาลปลีนยนห์ห์พนมเปญเวียดนามนะปลีนยนห์ห์พนมเปญเนี่ยปีพรัวเนี่ยวินิยกปลีนยนห์ห์พนมเปญนั้นខ្ញុំស្ដាប់គាត់និយាយភាសាអង់គ្លេសគឺអង់គ្លេសតុងវៀតណាមសុទ្ធដូច្នេះមើលទៅវៀតណាមទេមកផ្នែកសន្តិសុខគ្រប់គ្រងដោយចិនមកផ្នែកសន្តិសុខគ្រប់គ្រងដោយវៀតណាមខ្មែរយើងមានសមត្ថភាពទប់ស្កាត់ទេអញ្ចឹងហើយបើសិនជាសង់ប្រេជីងនឹងដោយលុយរបស់វៀតណាមសំទុះលុយរបស់ចិនគឺកាត់តែពិបាកសម្រាប់ប្រជាពលរដ្ឋខ្មែរយើងការដែលអនុញ្ញាតឲ្យចិនខ្ចីលុយចិនធ្វើឲ្យໄວឲ្យចិនចូលមកក្នុងប្រទេសកម្ពុជាច្រើនដូចជាវត្តមានកងទ័ពចិននៅក្នុងទឹកដីខេត្តព្រះសីហនុឯជាដើមហ្នឹងហើយលទ្ធភាពនៃការអាចបង្ហូរនៅកងទ័ពចិនអាចដាក់ពង្រីនៅតាមដងទន្លេមេគង្គទៅទៀតនេះថាតើវាអាចជាចំណុចមួយដែលកម្ពុជាហ្នឹងកំពុងតែស្វែងរកអាណាព្យាបាលពីចិនដើម្បីទប់ទល់ទៅនឹងឥទ្ធិពលវៀតណាមដោយដែលលោកបានឃើញហើយថាវៀតណាមបានបោះដាក់គ្រប់24 25ខេត្តក្រុងនៅបកូលមិត្តភាពផងនៅសមាគមរបស់គេផងហើយការបញ្ហាព្រំដែនគឺថាវៀតណាមមានប្រៀបជាងកម្ពុជាទៅទៀតហើយដែលជាការព្រួយបារម្ភមានការលើកឡើងថារដ្ឋាភិបាលក៏មានការព្រួយបារម្ភអំពីបញ្ហាអធិបតេយ្យភាពដែលអាចនឹងរងនឹងការរំលោភឬក៏បូរណភាពពីប្រទេសវៀតណាមដែរតើចំណុចនេះលោកគិតថាកម្ពុជាអាចនឹងកំពុងតែប្រើប្រាស់ចិនដើម្បីជាអាណាព្យាបាលក្នុងការទប់ទល់ជាមួយនឹងឥទ្ធិពលវៀតណាមដែរទេបាទលោកកឹមសុខខ្ញុំមើលទៅការព្យាយាមរបស់រដ្ឋាភិបាលហ៊ុនម៉ាណែតគឺចង់យកចិនមកទប់ទល់វៀតណាមមែនទេមិនមែនទប់ទល់ដើម្បីការពារផលប្រយោជន៍ខ្មែរទេគ្រាន់តែយកចិនទៅទប់ទល់នឹងវៀតណាមនៅចន្លោះដែលវៀតណាមចង់ផ្លាស់ប្ដូរអំណាចក្រុមគ្រួសារហ៊ុនតែប៉ុណ្ណោះហើយក្រុមគ្រួសារហ៊ុននេះនៅតែបម្រើវៀតណាមដដែលទេគ្រាន់តែសម្រួលរវាងចិននិងវៀតណាមប៉ុន្តែអ្វីទៅជាគ្រោះថ្នាក់របស់ប្រទេសកម្ពុជារបស់យើងគ្រោះថ្នាក់ធំណាគ្រោះថ្នាក់ធំបំផុតប្រសិនបើយើងជាប្រទេសដែលមានរដ្ឋាភិបាលមួយច្បាស់លាស់ការពារផលប្រយោជន៍របស់ប្រទេសជាតិការធ្វើទំនាក់ទំនងជាមួយចិនដោយឯករាជ្យដើម្បីទប់ទល់នឹងវៀតណាមវាជារឿងល្អវាជារឿងល្អហើយសហរដ្ឋអាមេរិកក៏មិនទាស់ក្នុងរឿងនឹងដែរពីព្រោះអាមេរិកកាន់ដងច្បាស់ណាស់ដឹងច្បាស់ថាខ្មែរយើងមិនអាចធ្វើជាសត្រូវរបស់ចិនទេគឺត្រូវតែធ្វើជាមិត្តរបស់ចិនហើយដើម្បីទប់ទល់ឥទ្ធិពលរបស់វៀតណាមអាមេរិកមិនមែនមិនដឹងទេអញ្ចឹងហើយមើលទៅសារនយោបាយរបស់អាមេរិកដឹងហើយគឺឲ្យកម្ពុជានឹងឈោះដោយឯករាជ្យអព្យាក្រឹតចង់មានន័យថាតាក់ទងល្អជាមួយវៀតណាមក៏តាក់ទងទៅដើម្បីការពារខ្លួនមែនទេហើយតាក់ទងល្អជាមួយអាមេរិកទៅដើម្បីបានផលប្រយោជន៍ពីអាមេរិកប៉ុន្តែកុំធ្វើនយោបាយយកប្រទេសណាមួយមកដាក់អាណានិគមហើយអាមេរិកក៏មិនមែនចង់ឲ្យកម្ពុជានឹងយកអាមេរិកទៅដាក់អាណានិគមដែរប្រយោជន៍ដែលអាមេរិកចង់បាននោះគឺត្រឹមតែកម្ពុជាអព្យាក្រឹតតែប៉ុណ្ណោះដូច្នេះហើយប្រសិនបើមានរដ្ឋាភិបាលមួយត្រឹមត្រូវដែលចេះធ្វើទំនាក់ទំនងជាមួយចិនគឺពិតជាល្អក្នុងការទប់ទល់ជាមួយនឹងវៀតណាមប៉ុន្តែក្នុងស្ថានភាពដែលយកចិនមកដាក់អាណានិគមតែម្ដងដាក់អាណានិគម
ដើម្បីគ្រាន់តែរកវិធីទប់ទល់នឹងវៀតណាមលើចន្លោះនៃការការពារអំណាចរបស់ក្រុមគ្រួសារហ៊ុនអាហ្នឹងកាន់តែគ្រោះថ្នាក់គ្រោះថ្នាក់ធំខ្ញុំឧទាហរណ៍មួយអ្នកខ្លះគាត់មើលឃើញថាអ្នកខ្លះគាត់ថាអូប្រសិនបើមានបញ្ហានៅសមុទ្រចិនខាងត្បូងឬក៏គាត់បន់ឲ្យមានសង្គ្រាមនៅសមុទ្រចិនខាងត្បូងផងកុំភ្លេចណាអាហ្នឹងគ្រោះថ្នាក់ដល់ប្រទេសកម្ពុជាណាគ្រោះថ្នាក់មួយដែលយើងយកចិនមកធ្វើជាប្រទេសក្នុងលក្ខខណ្ឌអាណានិគមក្នុងលក្ខខណ្ឌជាអ្នកបង្វិលក្នុងលក្ខខណ្ឌជាអាណាព្យាបាលគ្រោះថ្នាក់បំផុតគឺវៀតណាមមានលេះមានលេះត្រង់ណាបងប្អូនប្រជាពលរដ្ឋខ្មែរពិចារណាណាវៀតណាមបច្ចុប្បន្នមិនខ្លាចធ្វើសង្គ្រាមទេអត់ខ្លាចធ្វើសង្គ្រាមទេណាសូម្បីតែសង្គ្រាមនៅសមុទ្រចិនខាងត្បូងហើយកុំភ្លេចណាវៀតណាមធ្វើជាប្រឆាំងចិនវៀតណាមទៅតាក់ទងអាមេរិកអែបអាមេរិកមិនមែនវៀតណាមខ្លាចសង្គ្រាមនោះទេមែនទេវៀតណាមត្រៀមខ្លួនរួចជាស្រេចទៅហើយឃើញវៀតណាមកំពុងតែអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនសន្សំលុយហ៎ឃើញវៀតណាមកំពុងតែអភិវឌ្ឍបច្ចេកទេសរបស់ខ្លួនណាបច្ចេកវិទ្យារបស់ខ្លួនណាឃើញវៀតណាមកំពុងតែទិញសភាវុធទំនើបទំនើបចូលស្រុកវៀតណាមឯងវៀតណាមត្រៀមខ្លួននឹងធ្វើសង្គ្រាមហើយវៀតណាមខុសពីប្រទេសនានានៅក្នុងតំបន់អាស៊ានទាំងអស់ខុសពីថៃខុសពីម៉ាឡេស៊ីខុសពីឥណ្ឌូនេស៊ីខុសពីហ្វីលីពីនប្រទេសទាំងអស់ហ្នឹងខ្លាចការប្រឈមនឹងធ្វើសង្គ្រាមមិនចង់ជួបសង្គ្រាមទេប៉ុន្តែវៀតណាមបើមានសង្គ្រាមវៀតណាមសប្បាយវៀតណាមក្នុងស្ថានភាពសន្តិភាពតំបន់ក៏វៀតណាមសប្បាយតាក់ទាញអាមេរិកតាក់ទាញប្រទេសនានាដើម្បីផលប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែប្រសិនបើធ្លាក់ចូលទៅក្នុងសង្គ្រាមក៏វៀតណាមមិនកាត់ទុកដែរខ្ញុំសុំទោសដូរពាក្យសប្បាយចោលចុះណាពីព្រោះសង្គ្រាមគ្មានណាសប្បាយប៉ុន្តែក៏វៀតណាមមិនកាត់ទុកដែរត្រង់ណាកុំភ្លេចណាវៀតណាមនឹងប្រើលេសមួយប្រើលេសមួយថាកម្ពុជារបស់យើងមិនគោរពរដ្ឋធម្មនុញ្ញខ្លួនឯងមិនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលវៀតណាមគេហត្ថលេខីដែរណាមែនទេវៀតណាមគេប្រើលេសហ្នឹងនៅពេលដែលមានសង្គ្រាមឧទាហរណ៍សង្គ្រាមនៅសមុទ្រចិនខាងត្បូងថាកម្ពុជានេះមិនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលវៀតណាមគេជាហត្ថលេខីដែរនោះហើយឲ្យកងទ័ពចិនចូលកម្ពុជាឬមួយដាក់អាណានិគមរបស់ចិនលើកម្ពុជាដែលខុសពីខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងវៀតណាមគេថាម៉េចគេប្រើលេសប្រើកងទ័ពរបស់គេចូលទឹកដីកម្ពុជាតែម្ដងដូចដែលយើងនិយាយសំទោសដូចដែលគេធ្លាប់ប្រើល្បិចថារំដោះកម្ពុជាកាលពី7មករា1979អញ្ចឹងណាប្រើលេសយកកម្ពុជាដោយកម្លាំងបាយតែម្ដងហើយកុំភ្លេចណានៅពេលដែលមានសង្គ្រាមនៅសមុទ្រចិនខាងត្បូងវៀតណាមអត់សូវខ្វល់ទេណាវៀតណាមយ៉ាងច្រើនខូចខាតដែនសមុទ្រខ្លះក្រោមការគ្រប់គ្រងរបស់ចិនតែប៉ុណ្ណោះប៉ុន្តែវៀតណាមមិនខ្វល់នឹងសង្គ្រាមនៅសមុទ្រចិនខាងត្បូងប្រហែលទេពីព្រោះវៀតណាមដឹងថាប្រទេសអាស៊ានផ្សេងៗទៀតក៏ប្រុងជើងការវៀតណាមដឹងថាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកមានជប៉ុនមានកូរ៉េហើយសហរដ្ឋអាមេរិកផ្ទាល់ក៏ប្រុងជើងការដូច្នេះវៀតណាមអត់សូវខ្វល់ទេណាបញ្ហាសមុទ្រចិនខាងត្បូងវៀតណាមនិយាយបញ្ហាសមុទ្រចិនខាងត្បូងឡឡខ្លាំងឡើងនឹងគឺដោយសារតែវៀតណាមចង់បានជំនួយពីសហរដ្ឋអាមេរិកកាន់តែខ្លាំងទេពីអឺរ៉ុបកាន់តែខ្លាំងទេហើយយើងឃើញវៀតណាមកាន់តែនិយាយជំនួយទាំងសេដ្ឋកិច្ចពាណិជ្ជកម្មនិងបច្ចេកវិទ្យាចូលវៀតណាមកាន់តែច្រើនមែនទេប៉ុន្តែប្រសិនបើមានសង្គ្រាមនៅសមុទ្រចិនខាងត្បូងវៀតណាមអត់សូវខ្វល់ទេវៀតណាមនឹងបង្វែរទិសកងទ័ពរបស់គេភាគច្រើនមកលើទឹកដីកម្ពុជាដើម្បីយកកម្ពុជាតែម្ដងលេសរបស់វៀតណាមកន្លែងនឹងមួយត្រូវប្រយ័ត្នឲ្យមែនទែនហើយប្រសិនបើមានបញ្ហាហ្នឹងខ្មែរយើងអាចបាត់ផ្នែកខាងកើតនៃទន្លេមេគង្គហើយបើសិនជាមានបញ្ហាហ្នឹងវៀតណាមអាចយកផ្នែកខាងកើតនៃទន្លេមេគង្គតែម្ដងនេះប្រយ័ត្នប្រយែងមែនទែនណាអញ្ចឹងហើយបាត់ជាខ្ញុំនិយាយតាំងពីដំបូងថាការធ្វើទំនាក់ទំនងជាមួយចិនប៉ុន្តែក្នុងជំហរយើងឯករាជ្យអាមេរិកកាំងអត់ថាអីទេហើយយើងការពារយើងយកអធិបុលចិនមកការពារឬទប់ទល់នឹងអធិបុលរបស់វៀតណាមដែលចង់លេបយកកម្ពុជារបស់យើងប៉ុន្តែកាលណាយើងយកចិនក្នុងលក្ខខណ្ឌមួយជាអាណាព្យាបាលឲ្យចិនគ្រប់គ្រងតាំងពីប្រេកជីកឲ្យចិនគ្រប់គ្រងផ្លូវទឹកឲ្យចិនគ្រប់គ្រងផ្លូវសំទោសក្រុមហ៊ុនអាកាសចរប្រលានយន្តហោះមួយចំនួនពេលហ្នឹងវៀតណាមមានលេសឃើញទេវៀតណាមមានលេសពេលដែលមានបញ្ហានៅក្នុងតំបន់វៀតណាមអត់វាយទៅច្រកសមុទ្រទេ
វៀតណាមអត់វាយទៅច្រកសមុទ្រច្រើនទេវៀតណាមគ្រាន់តែប្រើកងទ័ពខ្លះដើម្បីនឹងមានហេតុផលថាការពារទឹកដីរបស់ខ្លួននៅច្រកសមុទ្រតែប៉ុណ្ណោះប៉ុន្តែវៀតណាមនឹងថាមិនអាចទប់ទល់ចិនបានទេអញ្ចឹងវៀតណាមប្រើកងទ័ពរបស់ខ្លួនយកខ្មែរតែម្ដងបងប្អូនណាប្រយ័ត្នប្រយែងមែនទែនអញ្ចឹងហើយអាហ្នឹងឯងអាចំណុចហ្នឹងឯងដែលខ្ញុំនិយាយថាវាជាគ្រោះថ្នាក់នៅពីក្រោយការដែលយើងយកដូចចិនមកសាងសង់រឿងធំធំដូចជាប្រលានយន្តហោះដូចជាផ្លូវគោកដូចជាផ្លូវទឹកនឹងជាដើមផ្លូវគោកនឹងក៏មិនមែនជារឿងធម្មតាទេណាលោកតាំងសារ៉ាបើយើងសិក្សាអំពីយុទ្ធសាស្ត្រខ្ញុំអត់សិក្សាទេខ្ញុំគ្រាន់តែធ្លាប់អានសៀវភៅអានសៀវភៅអំពីយុទ្ធសាស្ត្រនៃការធ្វើកងទ័ពចរាចរកងទ័ពនិងយុទ្ធសាស្ត្រសង្គ្រាមរបស់ប្រចាំប្រទេសការធ្វើផ្លូវអុយថាផ្លូវលម្អឿនលឿនអាផ្លូវលម្អឿនលឿនហ្នឹងប្រសិនបើយើងមើលឃើញថាត្រឹមតែជាការធ្វើចរាចរឡានម៉ូតូចរាចរផ្លូវគោកអាហ្នឹងយើងសុបាយប៉ុន្តែរឿងមួយរឿងមួយកាលណាយើងយកផ្លូវយើងយកលុយគេមកសាងសង់ផ្លូវអាផ្លូវលម្អឿនលឿនហ្នឹងវាមានទំហំធំយន្តហោះចម្បាំងចុះបានណាអាហ្នឹងនេះអាហ្នឹងកាលណាយើងឲ្យគេគ្រប់គ្រងមានន័យថាម៉េចមានន័យថាគេដឹងភូមិសាស្ត្រថាភូមិសាស្ត្រហ្នឹងយន្តហោះបើកពីណាពីទឹះណាចុះកន្លែងណាឃើញហ៎អាហ្នឹងហើយគឺជាការបង្ករគឺជាការបង្កគ្រោះថ្នាក់ធំហ៎ដល់ប្រទេសជាតិណាខ្ញុំមិនទាស់នឹងគម្រោងអភិវឌ្ឍទេខ្ញុំនិយាយដោយស្មោះអត់ទាស់នឹងគម្រោងអភិវឌ្ឍទេពីព្រោះអ្នកគិតជាតិណាដែលទាស់នឹងគម្រោងអភិវឌ្ឍប៉ុន្តែយើងសាងសង់ផ្លូវលម្អឿនលឿនក្តីយើងសាងសង់ព្រែកជីកក្តីយើងធ្វើប្រលានយន្តហោះក្តីប្រសិនបើយើងធ្វើរឿងទាំងអស់ហ្នឹងរឿងធំធំទាំងអស់ហ្នឹងយើងត្រូវគិតដោយខ្លួនយើងថាតើតើយើងធ្វើដោយឯករាជ្យបើយើងយកលុយពីគេគឺលុយនោះมันជាប់ទៅនឹងមនោគមវិជ្ជានយោបាយទេយើងខ្ចីលុយគេណាអូបើខ្ចីលុយពី ADB ខ្ចីលុយពី World Bank គឺអត់ជាប់មនោគមវិជ្ជានយោបាយទេអានោះយើងខ្ចីយកមកសាងសង់ចុះអូបើខ្ចីលុយជប៉ុនដល់ជប៉ុនអត់ដាក់មនោគមវិជ្ជានយោបាយឲ្យតម្លាបង្ហាញប្រជាពលរដ្ឋខ្មែរឧទាហរណ៍ជប៉ុនសាងសង់ផ្លូវជាតិលេខ1អញ្ចឹងណាគេបង្ហាញប្រជាពលរដ្ឋខ្មែរអាហ្នឹងអត់បញ្ហាទេឃើញទេប៉ុន្តែការសាងសង់ប្រជាជាតិខ្ញុំគិតថាហានិភ័យដែលខ្ញុំនិយាយអំបញ្ញមិញហ្នឹងវាច្រើនពេកទៅហើយតែហានិភ័យមួយទៀតខ្ញុំគ្រាន់តែបារម្ភថាដោះស្រាយយើងនិយាយរឿងតូចមួយចុះនិយាយរឿងធំធំច្រើនហើយបារម្ភថាដោះស្រាយបញ្ហាប៉ះពាល់ដីស្រែចម្ការប្រជាពលរដ្ឋហ្នឹងมันបានល្អទៀតណាអាខ្ញុំបារម្ភដល់ចំណុចហ្នឹងទៀតណាដូចថាដីស្រែចម្ការប្រជាពលរដ្ឋអីมันព្រមដោះស្រាយឲ្យគាត់ឲ្យបានសមរម្យតាមតម្លៃទីផ្សារណាដូច្នេះខ្ញុំសរុបថាគ្រោះថ្នាក់របស់ប្រទេសកម្ពុជារបស់យើងកាលណាយើងទាញការវិនិយោគទីការវិនិយោគបែបអាណានិគមហើយយើងជាប់បានន័យថារដ្ឋាភិបាលជាប់នឹងគំនាបអាណានិគមរបស់ប្រទេសមួយផ្សេងទៀតទៅហើយហើយអាប្រទេសទាំងពីរនឹងកំពុងជល់គ្នាយើងគ្រោះថ្នាក់ខ្លាំងណាស់គ្រោះថ្នាក់ខ្លាំងណាស់ខ្មែរក៏ប៉ុន្តែបើសិនជាកម្ពុជាប្រគល់សិទ្ធទាំងអស់នឹងឲ្យទៅដល់ចិនក្នុងការសាងសង់មែននោះថាតើវាជារបត់នៃចំនួនភូមិសាស្ត្រនយោបាយកម្រិតណាដែរទៅរវាងចិនហើយនិងវៀតណាមហើយនិងខ្មែរនេះបាទលោកគឹមសុខមុននឹងនិយាយអំពីចំនួនចិនវៀតណាមនៅលើទឹកដីខ្មែរលោកតាំងសារដាគ្រាន់តែចាប់ដើមគម្រោងហ្នឹងណាបាទខ្មែរយើងស្ទើរតែលួសប្រលឹងទៅហើយខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតខ្ញុំមិនជំទាស់ទៅនឹងការសង់ប្រជីកហ្វូណនពីទន្លេមេគង្គក្រោមទៅសមុទ្រខេត្តកំពតទេក៏ប៉ុន្តែអ្វីដែលជាគំនិតរបស់ខ្ញុំដើម្បីការពារផលប្រយោជន៍ខ្មែរជាមុខមាត់ខ្មែរជាសក្តានុពលខ្មែរគឺខ្មែរគួរតែរកលុយសង់ដោយខ្លួនឯង1700លានដុល្លារខ្មែរអាចរកបានឧបមាថាពាក់កណ្ដាលជាលុយរបស់រដ្ឋាភិបាលរួចហើយពាក់កណ្ដាលទៀតអាចទៅខ្ចីស្ថាប័នហិរញ្ញវត្ថុអន្តរជាតិធំធំបានខ្មែរធ្វើហេតុអីមិនធ្វើដូច្នេះកាលណាមិនធ្វើនៅក្នុងស្មារតីខ្មែរមិនធ្វើដោយស្នាដៃខ្មែរ
មិនធ្វើដោយហេរញ្ញវត្ថុរបស់ខ្មែរបែរជាយកលុយចិនទៅធ្វើវិញណាបាទយើងកុំទាន់និយាយអំពីចំនួនរវាងចិននិងវៀតណាមនៅលើទឹកដីខ្មែរយើងនិយាយថាតើហ៊ុនម៉ាណែតអាចសាងសង់ព្រែកជីកនឹងបានដែរឬទេប្រសិនបើហ៊ុនម៉ាណែតមិនស្រួលជាមួយវៀតណាមអាចសង់បានទេស្រួលស្រួលនៅក្នុងលក្ខខណ្ឌអីលោកកឹមសុខបើសិនជាស្រួលមែនយកអីដល់នោះនឹងហើយលោកតាំងសារដាគឺថាគ្រាន់តែចេញគម្រោងព្រែកជីកនឹងហ៊ុនម៉ាណែតត្រូវស្រួលជាមួយវៀតណាមច្រើនណាស់ស្រួលជាមួយចិនផងស្រួលជាមួយវៀតណាមផងស្រួលជាមួយវៀតណាមត្រង់ណាជាឧទាហរណ៍រឿងបង្គោលព្រំដែនរឿងបោះបង្គោលព្រំដែនឥឡូវហ្នឹងនៅសល់ 16% ទៀតមែនទេ 16% ហ្នឹងអត់ទាន់ចប់ទេហើយខ្ញុំគ្រាន់តែប្រើការសង្ស័យទេខ្ញុំមិនទាន់សន្និដ្ឋានទេថា 16% ហ្នឹងគេនឹងពន្លឿនយ៉ាងលឿនហើយដីខ្មែរយើងមួយចំនួនឧទាហរណ៍តំបន់ដាក់ដាំដាក់ហូតនៅខេត្តមណ្ឌលគិរីដែលមានគ្រឹះសំណង់តាំងពីសម័យសង្គមរាស្ត្រនិយមពីព្រោះបកគោណាបានសរសេរនៅក្នុងសៀវភៅ BMD របស់លោកថាតំបន់ហ្នឹងមានគ្រឹះតាំងពីសម័យសង្គមរាស្ត្រនិយមគឺគ្រឹះសំណង់របស់ខ្មែរណាបាទប៉ុន្តែវៀតណាមឥឡូវហ្នឹងចូលគ្រប់គ្រងទៅហើយខ្ញុំបារម្ភថាបោះឲ្យទៅហើយបោះបង់ហើយដីខ្មែរនៅតំបន់នោះមកចំនួននឹងបាត់បង់ទៅក្រោមការគ្រប់គ្រងរបស់វៀតណាមប៉ុន្តែរឿងហ្នឹងនៅតូចទេនៅតូចទេនៅរឿងជាច្រើនទៀតឧទាហរណ៍បង្គោលព្រំដែនលោកតាំងសារដាយើងនិយាយច្រើនហើយបង្គោលព្រំដែនគឺវៀតណាមជាអ្នកផលិតទាំងអស់មែនទេបាទហើយវៀតណាមជាអ្នកទៅបោះទៅទៀតខ្មែរយើងមិនត្រូវបានអនុញ្ញាតឲ្យទៅពិនិត្យមើលទេចំណុចបង្គោលព្រំដែននេះយើងគួរពិចារណាកាលណាវៀតណាមធ្វើបង្គោលព្រំដែនវៀតណាមមានពុំហើយឧទាហរណ៍បង្គោលព្រំដែនណាមួយដែលវៀតណាមធ្វើវៀតណាមមានពុំហើយបង្គោលព្រំដែននៅស្វាយរៀងវៀតណាមមានពុំហើយហើយការបោះបង្គោលព្រំដែននោះគឺវៀតណាមទៅបោះទៅទៀតអញ្ចឹងគ្រឹះដែលទៅបោះបង្គោលនឹងរាក់រិះជ្រៅអាហ្នឹងឯងយើងនិយាយណាជាបោះបង្គោលនោះបោះរាក់រាក់ទេអញ្ចឹងលើកចេញថ្ងៃណាក៏បានដែរហើយពុំនៅវៀតណាមទៀតបោះបង្គោលថ្មីមករំកិលចូលដីខ្មែរយ៉ាងងាយអាហ្នឹងរឿងបង្គោលរឿងខ្សែបន្ទាត់ខ្សែបន្ទាត់ព្រំដែនគេអាចរំកិលបានយ៉ាងងាយទៀតពីព្រោះនយោបាយរបស់ហ៊ុនម៉ាណែតនេះយើងមើលឲ្យច្បាស់អាចនឹងស៊ីសុះគ្នារបៀបដែលលាក់បាំងយើងមិនដឹងណាពីព្រោះក្រុមលោកហ៊ុនម៉ាណែតជាមួយវៀតណាមក្រុមគ្រួសារហ៊ុនជាមួយវៀតណាមនេះគឺជិតស្និទ្ធណាស់តែកាហ្វេជិតស្និទ្ធណាក្នុងការជជែកបញ្ហាអស់ហ្នឹងហើយលាក់បាំងប្រជាពលរដ្ឋខ្មែរយើងចំណាំមើលហ៊ុនម៉ាណែតក្តីហ៊ុនសែនក្តីតែងតែនិយាយអំពីការអភិវឌ្ឍមែនទេអភិវឌ្ឍនោះឥឡូវហ្នឹងអភិវឌ្ឍលហូតទៅដល់គេថាគេអភិវឌ្ឍវិទ្យាសាស្ត្របែបវិទ្យាសាស្ត្រ e-government ហើយប៉ុន្តែបងប្អូនចំណាំមើលតើគេបានយកចិត្តទុកដាក់អភិវឌ្ឍនៅតំបន់ព្រំដែនទេនេះអាហ្នឹងគឺជាលក្ខខណ្ឌមួយតំបន់ព្រំដែនអត់អភិវឌ្ឍមានមន្ទីរពេទ្យត្រឹមត្រូវមានសាលារៀនត្រឹមត្រូវអត់មានផ្លូវថ្នល់ល្អត្រឹមត្រូវទេអត់មានទេហើយវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់កម្ពុជាយើងបច្ចុប្បន្ននេះកសិកម្មរួមបានទៀតពជាពលរដ្ឋនាំគ្នាចេញពីតំបន់ព្រំដែនអ្នកខ្លះទៅរកការងារនៅស្រុកថៃអញ្ចឹងតំបន់ព្រំដែននឹងលហលហេវតំបន់ព្រំដែនដែលអត់មានគ្រឹះតំបន់ព្រំដែនដែលមិនមានអ្នកការពារច្បាស់លាស់ពីព្រោះអ្នកដែលការពារត្រឹមត្រូវនឹងគឺពជាពលរដ្ឋឥឡូវគេដឹកនាំឲ្យពជាពលរដ្ឋតាមព្រំដែនក្រនេះអាហ្នឹងគេរំកិលព្រំដែនបានយ៉ាងងាយលោកតាំងសារដាពីនិតមើលចុងក្រោយនេះក្មេងម្នាក់នៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំមែនទេបាទគ្រាន់តែគាត់និយាយថារឿងជាតិតាម Facebook គាត់មិនអាចរំលងបានទេគាត់មិនទាន់និយាយអីផងណាគាត់ត្រូវតែយកចិត្តទុកដាក់អានមើលនិយាយប៉ុន្តែគាត់មិនទាន់និយាយអីផងហ៊ុនសែនឲ្យមនុស្សរបស់គាត់ទៅសម្ដត់មុនទៅហើយមានន័យថាម៉េចមានន័យថាក្មេងហ្នឹងគាត់នៅតំបន់ព្រំដែនពីព្រោះនៅស្រុកជាប់ព្រំដែនពីព្រោះគាត់នៅពញាក្រែកពញាក្រែកហ្នឹងជាប់ព្រំដែនណាគាត់ដឹងគាត់ដឹងថាគេរំកិលយ៉ាងម៉េចគាត់ឃើញហើយក្មេងធម្មតាទេគាត់ឃើញយ៉ាងម៉េចគាត់និយាយអញ្ចឹងហីគាត់ឃើញច្បាស់យ៉ាងណាគឺគាត់និយាយអញ្ចឹងហីម្ល៉េះហើយយ៉ាងត្រង់នឹងហើយគឺជាមូលហេតុដ៏សំខាន់ខ្ញុំគិតថាពួកគេស៊ីសុះគ្នា
គេអត់អភិវឌ្ឍតំបន់ព្រំដែនហើយមើលផ្សារនៅតាមព្រំដែនទៀតផ្សារនៅតាមព្រំដែនហ្នឹងឥឡូវហ្នឹងវាទៅជាអភិវឌ្ឍបែបទំនើបប៉ុន្តែទំនើបក្រោមជំនួយរបស់វៀតណាមក្រោមការវិនិយោគរបស់វៀតណាមហើយវៀតណាមចូលមកលុបដោស្ទើរតែទាំងអស់ផ្សារនៅតាមព្រំដែនសូម្បីតែផ្សារនៅទលាប់ផ្សារនៅខេត្តតាកែវមួយចំនួនផ្សារនៅខេត្តត្បូងឃ្មុំក៏អញ្ចឹងដែរគឺវៀតណាមចាត់ចែងក្នុងការអភិវឌ្ឍផ្សារគេប្រើពាក្យអភិវឌ្ឍណាប៉ុន្តែវៀតណាមគ្រប់គ្រងអាត្រង់ហ្នឹងគឺជាចំណុចដែលបំបាក់ការពារព្រំដែនយើងខ្លាំងណាស់ដោយសារតែប្រជាពលរដ្ឋនៅតាមព្រំដែនក្រមែនទែនលំបាកមែនទែនអាហ្នឹងចំណុចមួយចំណុចមួយទៀតយើងមើលឲ្យច្បាស់គេយកប្រទេសមួយការរំកិលព្រំដែនវាជាផ្នែកមួយហើយប៉ុន្តែទោះបីជាយ៉ាងណាក៏គេយកប្រទេសយើងអត់ដែរតែរឿងពីរដែលគេអាចយកប្រទេសយើងអត់បានគឺទី1អន្តរប្រវេសនិងទី2ការអភិវឌ្ឍសេដ្ឋកិច្ចអាហ្នឹងគេភ្ជាប់ទៅជាមួយគ្នាណាគេយកប្រទេសយើងអត់តែម្ដងយើងមើលអន្តរប្រវេសតាមរយៈអ្វីដែលគេហៅថាអភិវឌ្ឍសេដ្ឋកិច្ចអាហ្នឹងសុទ្ធជាការស្រួលឲ្យវៀតណាមណាហើយអន្តរប្រវេសនេះយើងឃើញស្រាប់ហើយស្រួលតាមអនុស្សរណៈជាច្រើនម្ដងម្ដងជាង100,000អ្នកបានបានស្នាក់នៅអចិន្ត្រៃយ៍បានសញ្ជាតិងាយងាយលោកតាំងសារដាយើងនៅក្រៅប្រទេសលោកតាំងសារដានៅអាមេរិកខ្ញុំនៅហ្វាំងឡង់នេះវេទនាណាស់តម្រាំបានសញ្ជាតិគេមិនមែនស្រួលទេណាហើយបើខ្ញុំនេះរៀនចង់ជ្រុះសក់ហើយមិនទាន់បានទេដោយសារត្រូវរៀនភាសាគេហើយត្រូវមានចរិតរឹកទៀតត្រឹមត្រូវច្បាស់លាស់អត់មានពាក់ព័ន្ធទៅនឹងរឿងអុកក្រិតរឿងអីទាំងអស់អាហ្នឹងបាត់បានណាអត់មានបង្កបញ្ហានៅស្រុកគេសិលធម៌ខ្ពស់ណាស់បាទគុណធម៌ខ្ពស់ណាស់បាត់បានសេចក្ដីស្រុកគេចំណែកស្រុកយើងវិញឲ្យឲ្យទាំងដុលទាំងដុលមកទាំងចង្កោមមកទាំងក្រមមកម្ដងម្ដងជាង100,000នេះអាហ្នឹងហើយជាគ្រោះថ្នាក់ដល់ស្រុកយើងប៉ុន្តែអាហ្នឹងគេភ្ជាប់រឿងមួយទៀតណាលោកតាសារដាគេភ្ជាប់ទៅរឿងមួយទៀតគឺរឿងអភិវឌ្ឍសេដ្ឋកិច្ចពាណិជ្ជកម្មយើងឃើញគេប្រើពាក្យថានឹងបង្កើតលក្ខណ្ឌ favorable condition សម្រាប់ជនជាតិវៀតណាមគឺលក្ខណ្ឌអនុគ្រោះដល់ជនជាតិវៀតណាមដែលមករកស៊ីនៅប្រទេសកម្ពុជាសមាគមវៀតណាមនៅប្រទេសកម្ពុជាហើយសមាគមគេនេះណាឥឡូវហ្នឹងគេមានផែនការមិនមែនបង្កើតតែគ្រប់ខេត្តរាជធានីទេគេមានបង្ការគេមានផែនការរហូតដល់បង្កើតគ្រប់ស្រុកខណ្ឌនិងក្រុងរហូតដល់គ្រប់ឃុំសង្កាត់និងគ្រប់ភូមិទូទាំងព្រះរាជាណាចក្រកម្ពុជាផែនការរបស់គេណាហើយសមាគមទាំងអស់ហ្នឹងគឺគេមានសិទ្ធិក្នុងការវែកញែកការងារអំពីផលប្រយោជន៍វៀតណាមជាមួយអាជ្ញាធរតាមលំដាប់ថ្នាក់ថ្នាក់ភូមិនេះជាគំរូពុំដោយប្រទេសឡាវដែរទេដែលវៀតណាមធ្វើអញ្ចឹងបាទលោកដូចគ្នាដូចគ្នាឥឡូវលោកតាំងសារដាមើលអត់មានអីខុសគ្នាទេគឺចាប់ផ្ដើមដំណើរនឹងដូចគ្នាឥឡូវគេចាប់ផ្ដើមភាសាវៀតណាមជាផ្លូវការនៅសាកលវិទ្យាល័យហើយណាបន្តិចទៀតគេនឹងមានគម្រោងភាសាវៀតណាមជាផ្លូវការនៅតាមវិទ្យាល័យហើយហើយនឹងធ្លាក់ទៅដល់ផ្នែកក្រៅក្រោមជាមូលដ្ឋានក្នុងការអប់រំនៅប្រទេសកម្ពុជាយើងទៀតត្រង់ហ្នឹងដែរខ្ញុំចង់បញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋខ្មែរថាវាជាការយកចិត្តវៀតណាមវាជាការដោះដូរជាមួយវៀតណាមក្នុងការដែលក្រុមលោកហ៊ុនម៉ាណែតនេះបានសិទ្ធិបើកភ្លើងគៀវពីវៀតណាមបើកភ្លើងខៀវពីវៀតណាមក្នុងការសាងសង់ព្រៃជីកហ្វូណនហ្នឹងមួយវិញទៀតគ្រោះថ្នាក់ណាស់ដូចដែលយើងរំលឹកដដែលដដែលគេប្រើរូបភាពវិនិយោគអភិវឌ្ឍដូចជាតំបន់ត្រីកោណដែលយើងនិយាយច្រើនមកហើយមែនទេខេត្តខ្មែរ4រតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងខេត្តឡាវ4ខ្មែរមានតែពលរដ្ឋខ្មែរ500,000អ្នកទេជាង500,000អ្នកឡាវជាង700,000អ្នកវៀតណាមខេត្ត5មានពលរដ្ឋជាង7,000,000អ្នកហើយចេញចូលស្រុកខ្មែរដោយមិនចាំបាច់ពិនិត្យអ្វីទាំងអស់អាត្រង់ហ្នឹងមានន័យថាម៉េចគឺជាការផ្ដល់ការនៅគ្រោះសម្បើមណាស់ដល់វៀតណាមក្នុងការចូលក្នុងប្រទេសកម្ពុជាហើយមានសិទ្ធិលើខ្មែរទៅទៀតហើយពួកវៀតណាមដែលគេអនុគ្រោះសំទុះគេសម្រួលឲ្យចូលហ្នឹងនឹងគ្រប់គ្រងសេដ្ឋកិច្ចខ្មែរស្ទើរតែទាំងអស់សេដ្ឋកិច្ចជាមូលដ្ឋានរបស់ខ្មែរតាក់ទងទៅនឹងព្រៃឈើ
តាក់តងទៅនឹងរ៉ែតាក់តងទៅនឹងមច្ឆាតាក់តងទៅនឹងដីកសិកម្មតាក់តងទៅនឹងដីសម្បត្តិតាក់តងទៅនឹងបញ្ហាសំណង់តាក់តងទៅនឹងរឿងកៅស៊ូតាក់តងទៅនឹងរឿងសំបីតែស្វាយចន្ទីនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមូលដ្ឋានទាំងអស់ហ្នឹងគឺក្រមលោកហ៊ុនម៉ាណែតសម្រួលឲ្យវៀតណាមគ្រប់គ្រងទាំងអស់ដើម្បីបានភ្លឹងខៀវពីវៀតណាមក្នុងការសាងសង់ប្រេជីកហ្វូណុនហ្នឹងពីទន្លេមេគង្គក្រោមទៅកាន់សមុទ្រខេត្តកំពតអាហ្នឹងវៀតណាមណាអាហ្នឹងផ្នែកវៀតណាមឯណាអាហ្នឹងគឺជាការសម្រួលឲ្យវៀតណាមហើយនៅចិនទៀតយើងពិចារណាមើលទៅគ្រាន់តែសម្រួលឲ្យវៀតណាមប៉ុណ្ណឹងយើងស្ទើរតែបាត់ប្រទេសទៅហើយហើយចុះនៅសម្រួលឲ្យចិនទៀតពេលដែលសង់ប្រេជីកនឹងបានឥឡូវយើងកុំទាន់និយាយថាសង់បានយើងគ្រាន់តែនិយាយថាគម្រោងសិនចុះគម្រោងណាគ្រាន់តែគម្រោងនឹងគេសិក្សាគម្រោងនឹងណាមានរឿងជាច្រើនដែលក្រុមលោកហ៊ុនម៉ាណែតនឹងបានធ្វើជាមួយចិនឧទាហរណ៍ពេលដែលសង់គម្រោងប្រេជីកនឹងជិតដល់គម្រោងមែនទែនឥឡូវគេហៅថាសិក្សាទៅជាគម្រោងរូបវន្តទៅហើយបាទនេះថាសិក្សាទៅជាគម្រោងច្បាស់លាស់ទៅហើយវាមានគម្រោងមួយទៀតដែលយើងឃើញបន្ទាប់មកហ្នឹងគឺការបង្ហូរលុយចិនចូលប្រទេសកម្ពុជាចាយលុយចិនតែម្ដងនេះឃើញទេហ្នឹងមានន័យថាម៉េចមានន័យថាក្រុមលោកហ៊ុនម៉ាណែតប្រើឥទ្ធិពលរបស់ចិនទី1ដូចខ្ញុំបញ្ជាក់ខាងដើមថាដើម្បីទប់ទល់កុំឲ្យវៀតណាមដូរមេដឹកនាំគណៈបកប្រជាជនផ្សេងពីក្រុមគ្រួសារហ៊ុនអានេះទី1ណាប៉ុន្តែទី2គឺបង្ហូរលុយចិនដើម្បីយកលុយចិនមកចាយទប់អំណាចតែម្ដងពីព្រោះនៅក្នុងពិភពលោកនេះចរន្តសេដ្ឋកិច្ចពាណិជ្ជកម្មដ៏ធំបំផុតក្នុងការដោះដូរទំនិញគឺលុយដុល្លារលុយដុល្លារបើមានស្ថិរភាពមិនមែនលុយចិនទេលុយដុល្លារនៅលើពិភពលោកបើមានស្ថិរភាពសូម្បីតែថៅកែចិនធំធំក៏ប្រើលុយដុល្លារដែរក្នុងការដោះដូរទំនិញពីព្រោះដុល្លារវាមានស្ថិរភាពហើយសេដ្ឋកិច្ចរបស់អាមេរិកក៏មានស្ថិរភាពហើយសេដ្ឋកិច្ចរបស់អាមេរិកជាសេដ្ឋកិច្ចសម្ព័ន្ធមិត្តជាមួយនឹងទីផ្សារអន្តរជាតិធំៗដែលមានសក្តានុពលដូច្នេះគេប្រើលុយដុល្លារប៉ុន្តែក្រុមលោកហ៊ុនម៉ាណែតបែរជាបង្ហូរលុយចិនក្នុងបំណងអីបំណងយកលុយចិនមកប្រើមួយវិញទៀតយើងកត់សម្គាល់គម្រោងនេះវាមិនមែនសង់មួយឆ្នាំហើយទេគម្រោងនេះសង់យ៉ាងតិច4ឆ្នាំយើងថាយ៉ាងតិច4ឆ្នាំគ្រាន់តែសិក្សាហ្នឹងត្រូវប្រើពេលវេលាបន្ទាប់ពីសិក្សាហ្នឹង